ឯកសារសម្ងាត់សហរដ្ឋអាមេរិកមានផែនការវាយប្រហារចិនដោយអាវុធនុយក្លេអ៊ែរនៅឆ្នាំ1958ដើម្បីការពារតៃវ៉ាន់លោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះភាពតានតឹងរវាងចិនប្រជាមានិតនិងសាធារណរដ្ឋចិនមិនបានបញ្ចប់នៅឆ្នាំ1949នោះទេចិនកុម្មុយនីសតែងតែជំរុញចិត្តលុកលុយសាធារណរដ្ឋចិនឬយកចិនតៃវ៉ាន់មកធ្វើជាចំណុះរបស់ខ្លួនចំណែកឯសាធារណរដ្ឋចិនដែលគេហៅថាតៃវ៉ាន់ក៏ព្យាយាមធ្វើឲ្យប្រកាសចិត្តថាខ្លួននឹងទទួលបានជ័យជំនះមកវិញពីចិនដែររហូតមានការទម្លាយថានៅឆ្នាំ1950សហរដ្ឋអាមេរិករៀបចំជើងព្រួលជួយវាយតៃវ៉ាន់យកចិនមកវិញហើយគឺកុំតែសង្គ្រាមឧបទ្វីបកូរ៉េឆាបឆេះបានមុនទោះជាមានការបង្អាក់បែបនេះក៏ដោយក្តីសន្តិភាពនៅច្រកសមុទ្រតៃវ៉ាន់ចន្លោះចិននិងតៃវ៉ាន់នៅតែស្ថិតនៅក្នុងការភួយស្រួយជាខ្លាំងគឺរហូតមកដល់មានវិបត្តិធំធំពីរលើកគឺនៅឆ្នាំ1954ដល់ឆ្នាំ1955និងឆ្នាំ1958ម្ដងនៅឆ្នាំ1954សហរដ្ឋអាមេរិកបានដឹកនាំឲ្យមានការបង្កើតអង្គការសន្ធិសញ្ញាអាស៊ីអាគ្នេយ៍ដែលមានគោលបំណងនៅក្នុងការទប់ទល់ឥទ្ធិពលកុម្មុយនីសហើយលើសពីនោះទៅទៀតពេលនោះសហរដ្ឋអាមេរិកបើកកិច្ចជជែកដេញដោលពិសេសករណីថាត្រូវបង្កើតសន្ធិសញ្ញាការពារជាតិតៃវ៉ាន់ឬទេនៅពេលនោះបកកុម្មុយនីសចិនពិនិត្យឃើញថាសន្តិសុខជាតិស្ថិតនៅក្នុងគ្រោះភ័យហើយស្រាប់តែដល់ខែកញ្ញាករណីបំផ្ទុះគ្រាប់បែកនៅជីនមីនបានចាប់ដើមហើយបានវាយដល់គោដៅកោះម៉ាស៊ូដាជីននៅពេលនោះសហរដ្ឋអាមេរិកក៏បានចាប់ផ្ដើមបញ្ជូនកងទ័ពទៅឈូងសមុទ្របណ្ដាបណ្ដាហើយសភាក៏បានអនុម័តដំណោះស្រាយហ្វូមូសាដែលឲ្យសិទ្ធិលោកអេសិនហាវើជាប្រធានាធិបតីការពារតៃវ៉ាន់និងការបដិញ្ញាចិត្តការពារតៃវ៉ាន់ប្រឆាំងនឹងការវាយប្រហារកុម្មុយនីសរដ្ឋកាលសហរដ្ឋអាមេរិកពេលនោះក៏បានលបួងលោកជាងកាជាឲ្យប្រគល់កោះដាក់អាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកប្រឆាំងនឹងចិនផងដែរដោយខ្លាចថាចំនួនផ្សេងទៀតនឹងកើតឡើងប៉ុន្តែសំណាក់ឆ្នាំ1955ចិនបានលើកសំណើនៅបាយដុងថាជួបសហរដ្ឋអាមេរិកចរចារឿងនេះហើយស្ថានភាពក៏មានការប្រសើរជាងមុនលុះដល់ឆ្នាំ1958ពិភពលោកបញ្ឈប់ភ្នែកម្ដងទៀតគឺពោពេញទៅដោយក្តីរន្ធត់និងបារម្ភថាចិនអាចប្រឈមនឹងការគ្រោះថ្នាក់ក្រោមការបំផ្លិចបំផ្លាញដោយអាវុធនុយក្លេអ៊ែរហើយតទៅនេះគឺជាប្រសាសន៍របស់អ្នកវិភាគយោធាដ៏ល្បីល្បាញបំផុតរបស់សហរដ្ឋអាមេរិកគឺ Daniel Ellsberg ដែលបានទម្លាយឯកសារមន្ទីរបញ្ញាកោននៅឆ្នាំ1971ថាសហរដ្ឋអាមេរិកមានបំណងកំទេចចិនដោយអាវុធនុយក្លេអ៊ែរដើម្បីយកទឹកដីឲ្យសម្ព័ន្ធមិត្តរបស់ខ្លួនការរៀបរាប់របស់លោកត្រូវបានផ្សព្វផ្សាយដោយសារព័ត៌មានជាច្រើនដូចជា Hindustan បង្កប់ផុសថាអ្នកធ្វើផែនការយោធាសហរដ្ឋអាមេរិកបានជំរុញឲ្យមានការវាយប្រហារនុយក្លេអ៊ែរទៅលើប្រទេសចិនដីគោកនៅក្នុងឆ្នាំ1958ដើម្បីការពារកោះតៃវ៉ាន់ពីការលុករុយរបស់កងកម្លាំងកុម្មុយនីសអ្នកធ្វើផែនការសហរដ្ឋអាមេរិកក៏បានសន្និដ្ឋានថាសហភាពសូវៀតនឹងជួយដល់ប្រទេសចិនវាយបកមកលើសហរដ្ឋអាមេរិកវិញនឹងទុកជាការសងសឹកដោយប្រើប្រាស់អាវុធនុយក្លេអ៊ែរដែលជាតម្លៃមួយដែលពួកគេគិតថាសមនឹងចំណាយដើម្បីការពារតៃវ៉ាន់អតីតអ្នកវិភាគយោធាដែលបច្ចុប្បន្នមានអាយុ90ឆ្នាំហើយដែលល្បីល្បាញដោយសារតែការបែកធ្លាយនៅឆ្នាំ1971ក៏បានផ្សព្វផ្សាយទុកជាគតិនៃការសិក្សាសម្ងាត់ប៉ុងតាហ្គូនកំពូលស្ដីពីសង្គ្រាមវៀតណាមដែលគេស្គាល់ថាមន្ទីរបញ្ញាកោនលោកអែលបឺតបានប្រាប់កាសែតដឺថៃមថាលោកបានចម្លងការសិក្សាសម្ងាត់បំផុតរបស់តៃវ៉ាន់នៅដើមទសវត្សរ៍ឆ្នាំ1970ហើយកំពុងចេញផ្សាយនៅពេលភាពតានតឹងកើនឡើងរវាងសហរដ្ឋអាមេរិកនិងចិនលើកោះតៃវ៉ាន់លោកថាឧត្តមសេនីយ៍ម្នាក់ឈ្មោះថា Nathan Twining ប្រធានអគ្គសេនាធិការចម្រុះនៅពេលនោះបានបញ្ជាក់យ៉ាងច្បាស់ថាសហរដ្ឋអាមេរិកនឹងប្រើអាវុធនុយក្លេអ៊ែរប្រឆាំងនឹងមូលដ្ឋានកងទ័ពអាកាសរបស់ចិនដើម្បីទប់ស្កាត់យុទ្ធនាការអន្តរកម្មអាកាសមួយដែលទទួលបានជោគជ័យឧត្តមភេកចៈវិប្រហាអេស៊ីបចំនួន2គ្រឿងដែលផលិតនៅសហរដ្ឋអាមេរិកបានបញ្ចេញនៅអណ្ដាតភ្លើងនៅក្នុងអំឡុងពេលដែលសមយុទ្ធយោធាប្រចាំឆ្នាំនៅថៃជួនកោះតៃវ៉ាន់នៅខែកក្កដាឆ្នាំ2020ហើយលោកបានចុះផ្សាយអត្ថបទថាប្រសិនបើរឿងនេះមិនបានបញ្ចប់ការឈ្លានពាននោះទេគឺគ្មានជម្រើសអ្វីផ្សេងក្រៅពីការវិប្រហានុយក្លេអ៊ែរយ៉ាងជ្រៅនៅក្នុងប្រទេសចិននៅភាគខាងជើងដូចជាទីក្រុងសាងហាយឡើយនៅក្នុងព្រឹត្តិការណ៍នេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកចយឌីអាយសិនហាវើបានសម្រេចចិត្តថាចង់ប្រើប្រាស់អាវុធនុយក្លេអ៊ែរនោះដែរតែអកុសលវិបត្តិនៅឆ្នាំ1958បានបញ្ចប់នៅពេលដែលកងកម្លាំងកុម្មុយនីសបានបញ្ឈប់ការវិប្រហាដោយកំភ្លើងធំនៅលើកោះតៃវ៉ាន់ដោយទុកតំបន់នោះស្ថិតនៅក្រោមការគ្រប់គ្រងរប
ស់កងកម្លាំងជាតិនិយមជាងកៃជាដដែលទោះជាយ៉ាងណាគេនៅតែមើលឃើញថាចិនចាត់ទុកកោះតៃវ៉ាន់ជាខេត្តឧទាមួយដែលនឹងវិលត្រឡប់មកជាទឹកដីចិនដីគោកវិញប្រសិនបើចាំបាច់ហើយនោះនេះជាសម្ដីរបស់លោកប្រធានាធិបតីចិនស៊ីជីនពីងក្រោមការដឹកនាំរបស់លោកប្រធានាធិបតីណាក៏ដោយរបស់សហរដ្ឋអាមេរិកគឺនៅតែបញ្ជាក់ដូចគ្នាមកពេលនេះគឺទីក្រុងវ៉ាស៊ីនតោនបានទទួលស្គាល់ទីក្រុងប៉េកាំងពីឆ្នាំ1979ប៉ុន្តែបានរក្សាទំនាក់ទំនងជាមួយនឹងតៃប៉េនិងជាសម្ព័ន្ធមិត្តយោធាដ៏សំខាន់បំផុតរបស់ខ្លួននៅក្នុងបុព្វហេតុសេដ្ឋកិច្ចជាចាំបាច់ការលើកឡើងវិញនៅឯកសារបៃតងរបស់ឥទ្ធិពលសហរដ្ឋអាមេរិកថាអាចប្រើអាវុធនុយក្លេអ៊ែរកំទេចចិនបានគឺចំពេលរលកកម្ពុជានៃភាពតានតឹងរវាងចិននិងតៃវ៉ាន់នៅក្នុងប៉ុន្មានឆ្នាំឬប៉ុន្មានខែថ្មីៗនេះគឺកងកម្លាំងអាកាសចិនបានបង្កើនការលុកលុយចូលទៅក្នុងតំបន់កំណត់អត្តសញ្ញាណការពារដែនអាកាសរបស់តៃវ៉ាន់សហរដ្ឋអាមេរិកក៏តែងតែចូលប្រតិបត្តិការសេរីភាពនៃការធ្វើនាវាចរចំណុចផ្លូវទឹកកោះតៃវ៉ាន់លោកប្រធានាធិបតីសហរដ្ឋអាមេរិកโจ ไบเดนរំពឹងថាប្រកាសយុទ្ធសាស្ត្ររបស់ខ្លួនឆាប់ៗនេះគឺដើម្បីបដិញ្ញាចិត្តជាសាធារណៈអំពីកិច្ចការពារយោធានៃតៃវ៉ាន់ខណៈមានមន្ត្រីការរបស់លោករៀបរាប់ថាសហរដ្ឋអាមេរិកតម្រូវឲ្យទីក្រុងវ៉ាស៊ីនតោនលើកយកសន្ធិសញ្ញាជួយការពារដែនកោះមួយនេះបើមានចំនួនជាមួយនឹងចិនមែនបើទោះជាសហរដ្ឋអាមេរិកអនុញ្ញាតគោលនយោបាយភាពមិនច្បាស់លាស់អររយៈពេលជាច្រើនទសវត្សរ៍ដោយបដិសេធមិនបញ្ជាក់ច្បាស់ពីកលតិសៈណាដែលអាចនាំឲ្យខ្លួនធ្វើអន្តរាគមន៍យោធាក្នុងនាមដែនកោះតៃវ៉ាន់តៃវ៉ាន់នៅឆ្នាំ2021នេះចំណាយថវិកាការពារជាតិដល់ទៅ 15.42 លានដុល្លារដែលនេះគឺវាកើនឡើងចំនួន 10.2% បើធៀបជាមួយនឹងឆ្នាំមុនគេហទំព័រ Global Military Power ដដែលបានកំណត់ស្រាវជ្រាវបានថាតៃវ៉ាន់ជាប្រទេសមានភាពខ្លាំងយោធាលំដាប់ថ្នាក់ទី26នៅក្នុងចំណោម138ប្រទេសតៃវ៉ាន់មានទាហានជិត2លាននាក់នៅក្នុងចំណោមស៊ីវិល23លាននាក់សភាវុធដែនអាកាសមានជិត800គ្រឿងសភាវុធជើងទឹកមាន117គ្រឿងរីឯសភាវុធជើងគោកមានប្រមាណជាង 1,000 គ្រឿងចិនមានកម្លាំងទ័ពសម្បើមជាងតៃវ៉ាន់រាប់រយដងប៉ុន្តែនៅឆ្នាំ2021ចិននៅតែមិនទាន់សម្រេចបានការលេបយកដែនកោះតៃវ៉ាន់រហូតដល់គេពណ៌នាថាមកពីហេតុផលដូចជា 1. ចិនមិនចង់ឲ្យអាយុជីវិតពលរដ្ឋរបស់ខ្លួនបាត់បង់ហើយមិនចង់ឲ្យមានការកត់ត្រាថាចិនសម្លាប់ឆាច់ឈាមខ្លួនឯងម្ដងទៀតនោះទេ 2. ចិនកំពុងរងសម្ពាធតនកម្មសេដ្ឋកិច្ចលក្ខណៈបុគ្គល 3. ចិនពុំទាន់គិតថាអនុភាពយោធារបស់ខ្លួនដល់កម្រិតហើយក៏មិនប្រកាសចិត្តថាខ្លាំងមែនឬយ៉ាងណាទើបសាកល្បងសមយុទ្ធមួយឆ្នាំនេះញឹកញាប់ខ្លាំង 4. ចិនស្ទាក់ស្ទើរការបង្រួបបង្រួមជាតិដីគោកនិងរៀបចំសង្គមខាងក្នុងឲ្យស្រួលបួលបន្តិចទៀតសិនដូចជាករណីហុងកុងជីងជាងនិងទីបេ 5. ចិនកំពុងពិចារណាថាលុកលុយដែនកោះតៃវ៉ាន់មុនឬទន្ទ្រានយកសមុទ្រចិនខាងត្បូងឲ្យបានជាមុនសិននេះគឺជាកត្តាផ្ទាល់ខ្លួនរបស់ចិនតែកត្តាដែលមិនផ្ទាល់ខ្លួនរបស់ចិននោះក៏មិនខុសអ្វីពីដំណើរដែលអ៊ីស្រាអែលនៅក្នុងសតវត្សទី50ទៅ70រហូតដល់អ៊ីស្រាអែលរឹងដៃរឹងជើងនៅពេលនេះផងដែរគឺតៃវ៉ាន់ទទួលបានការគ្រប់គ្រងពេញទំហឹងដោយសហរដ្ឋអាមេរិកដើម្បីប្រយុទ្ធនឹងប្រទេសជាសត្រូវឈ្លានពានបន្ថែមលើនេះពលរដ្ឋរបស់ប្រទេសនឹងដែនកោះមួយនេះភាគច្រើនជាអ្នកតស៊ូប្រយុទ្ធដើម្បីតៃវ៉ាន់មនសិការមនុស្សចេតនាមាតុភូមិរបស់ពួកគេមានគ្រប់សរសៃឈាមជ្រាបពេញបេះដូងពួកគេធ្វើការងារនៅតាមផ្នែកគ្រប់គ្រប់គ្នាដោយផ្អែកលើអារម្មណ៍រួមថាទឹកដីនិងសេរីភាពរបស់ពួកយើងមហាចតាសេចក្តីមានះគំនិតរបស់ប្រជាជាតិឯករាជ្យរស់ឲ្យសឿងដោយខ្លួនឯងដែលដកជាប់នៅក្នុងផ្នត់គំនិតសាមគ្គីជាកម្លាំងរវាងពលរដ្ឋនិងអ្នកដឹកនាំនេះហើយជាយុទ្ធសាស្ត្រចិត្តសាស្ត្ររបស់តៃវ៉ាន់និងអ៊ីស្រាអែលដែលធ្វើឲ្យសត្រូវខ្លោបខ្លាចដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info